វិលត្រឡប់មកវិញជាមួយនឹង vlog ទៅសាលានេះនៅក្នុងកាលវិភាគមានម៉ោងរៀនទេប៉ុន្តែគ្រូថែមមកអញ្ចឹងឲ្យត្រូវងើបមករៀនតាំងព្រឹកជិះម៉ូតូបដើស្ងាប់បដើដោយសារតែយប់មិញគេងលក់អញ្ចឹងឲ្យព្រឹកឡើងរៀងល្វើយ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 ជិះម៉ូតូមកដល់សាលាក៏ឆ្លៀតចូលទិញកាហ្វេមួយកែវដាក់រៀងស្រឡះខ្លួនបន្តិចអើយជីវិតរាល់ថ្ងៃដូចពឹងទៅលើកាហ្វេរហូតទៅមកថ្ងៃនេះគ្រូថែមម៉ោងរៀននៅអាគីអាយខ្ញុំរៀននៅណតន2ឆ្នាំហើយដឹងតែអាគីអាយនៅម្ដុំណាសោះធ្លាប់តែរៀននៅអាគារជីដល់ពេលគ្រូដូរទៅរៀននៅអាគីអាយអញ្ចឹងទៅមានណាឡើងវែងអត់ដឹងនៅណាតោះទៅមើលផែនទីដែរគេហៅផែនទីអញ្ចឹងដល់ទៅរៀននៅអាគារមួយទៀតអញ្ចឹងទៅបើដឹងថាសាលាខ្លួនឯងធំណាស់តាំងពីមករៀនមកមានដែរបានទៅដើរមើលជុំវិញសាលាឯងផងរៀននៅតែអាគារជីហ្នឹងចេញទៅពីរៀនទៅផ្ទះតែប៉ុណ្្នឹងថែមម៉ោងរដ្ឋបវនីរៀនតាក់ទងជាមួយនឹងកម្មសិទ្ធិដូចថាកម្មសិទ្ធិកបែងចែកជា3មានសិទ្ធិប្រើប្រាស់សិទ្ធិអាស្រ័យផលសិទ្ធិចាត់ចែងអញ្ចឹងទៅរៀនច្បាប់សបាយដែរតែគ្រាន់តែវិបលាស់ម្ដងមកកាលដែររៀនបានមកសបកមកគ្រូក៏ឲ្យចេញលេងព្រោះសារដល់ម៉ោងហូបបាយដែរតែខ្ញុំចេញមកខ្ញុំមានញ៉ាំអីណាព្រោះសារដាក់កាហ្វេហើយឆ្អែតបាយបាទអញ្ចឹងឯងក៏ចេញមកក្រៅឈើនិយាយគ្នាលេងជាមួយរៀនថ្នាក់មួយគ្នាហ្នឹងនិយាយគ្នាបានមួយភ្លែតក៏ដល់ម៉ោងចូលរៀនវិញយប់មិញអត់បានគេងពេលមករៀនហ្នឹងមុខរៀងសេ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 ចុងក្រោយក៏ដល់ម៉ោងចេញមកផ្ទះរៀបចំបិចសភៅដាក់ចូលក្នុងកតាបវិញក្នុងចិត្តគិតគិតដល់អាស្រ័យមិនជន់កគ្នាធ្វើមិនទាន់ហើយបង។